ខ្លាំងមកលើខាងនេះវិញណាគេអាឡាហ៎មកណាគេណាគេអាឡាហ៎អត់បងស៊ូទៀតបាទគីគីហើយណាអាតូននេះបានខាងខូចអាគ្រប់ដាក់ទីបងស៊ូបងស៊ូចូលគ្រប់ទីមកស៊ូខាងនោះដែរខាងនោះម្ដងគាត់ចូលតើណាខាងនោះអុយនៅដែរអុយខាងនោះអានោញ៉ៃខំមិនអានខាងនោះប្រាក់តាំងនោះអើខាងនោះខាងនេះម្ដងខាងនេះម្ដងខាងនេះម្ដងពីពីរមប៉ះណាកាលណាមិញធ្វើរមគឺអខាងនោះមកទៀតរមដាក់មិញធ្វើខាងនោះមកទៀតអស់ឯងមកទៀតលើកជើងគេទៅបងសួរបងសួរបងសួរកាលលើកជើងគេទៅលើមកនេះនេះនេះអស់ឯងនេះមកឯងទៅមើលនោះអត់មើលនេះស្រុកបានមួយទៀតមួយតែបងគេមកបានមកនេះអញពោតសោះតតអង្គុយហៀមមកនេះម៉ូតូដើរអង្គុយដូចនៅចឹងនៅស្ដុំអង្គុយពីមុខហ្នឹងគេដាក់ដៃគេទាំងពីរឈ្មោះណាគេឈ្មោះគេឈ្មោះគេហេអីហីរុញចោះអត់ចោះទេនៅក្រែងនៅណាអង្គុយលើកតួយគូតគេអង្គុយអាកែបងសួរសិនច្រើនអង្គុយក្រោយបងសួរមានតែអាណានអង្គុយចាំបងសួរគេដាក់គូតគេនៅអង្គុយបងសួរអាកែបណាហើយជើងគេដាក់អង្គុយដៃគេដាក់អង្គុយអង្គុយ